ព្រះវិន័យនៅសច្ចបុត្រផងថ្ងៃនេះថ្ងៃសម្ពោធគម្រោងប្រែវចនានុក្រមត្រៃវិដកឈ្មោះតេបេតកៈអភិធានផងជាឯកសារដ៏សំខាន់សម្រាប់ការសិក្សាស្រាវជ្រាវនៅព្រះធម៌ព្រះវិន័យហើយបានការចូលរួមនិមន្តសម្ដែងព្រះធម៌ពីសំណាក់ព្រះសង្ឃថេរៈច្រើនប្រទេសហើយលោកសត្វតែជាអ្នកមានចំណេះដឹងត្រត្រង់វិន័យត្រត្រង់ព្រះធម៌អាត្មានេះអត់ចេះហេតុទេណាញោមបាទតិចតួចបើធៀបជាមួយលោកបានទេណាលោកមានចំណេះដឹងច្រើនបាទហើយញោមស្ដាប់ធម៌តាំងពីព្រឹករហូតមកដល់អាត្មានេះបានយល់ធម៌ឃើញធម៌អីខ្លះហ្នឹងបងបាទមកល្ងាចនេះស្មាមកស្ដាប់បានច្រើនដែរណាបងបានវាសំខាន់វាមិនសូវចាំណាញោមបាទឯធម៌ខ្លះទៅក៏យល់ខ្លះទៅក៏អត់យល់ណាបងអញ្ចឹងចាំបានប៉ុណ្ណាក៏តាមបញ្ញារៀងរៀងខ្លួនបងយល់បានប៉ុណ្ណាក៏តាមបញ្ញារៀងរៀងខ្លួនអានឹងវាតកតងការសំដែលយើងសំការសិក្សាការស្ដាប់មកច្រើនការគិតការពិចារណាក្នុងធម៌មកច្រើនទៅសិក្សារៀនសូត្ររហ័សចេះរហ័សចាំបានមិនថាយើងមានបញ្ញាតិចជាយាមច្រើនយ៉ាងណាក៏ដោយក៏អត់បានដែរដោយវិធេរៈលោកណែដោយវិធេរៈលោកលើកពីបុគ្គល4ពួកយ៉ាងណាបាទអូខេដេតញ្ញូបុគ្គលវិបច្ចេតញ្ញូបុគ្គលនៃយៈបុគ្គលបតៈបរមៈបុគ្គលអានឹងតកតងពូជបញ្ញាដែលសំមកវាខុសខុសគ្នាណាញោមខ្លះស្ដាប់ធម៌ត្រឹមតែ2បាទទេអាចឃើញធម៌ខ្លះត្រឹមតែ1គាថាទេអាចឃើញធម៌ខ្លះស្ដាប់ប្រសូតតែ1ទេអាចឃើញធម៌អ្នកខ្លះស្ដាប់ច្រើនរៀនច្រើនប៉ុន្តែវាអត់ឃើញធម៌អានឹងចូលក្នុងប្រភេទអីបងដាប់ច្រើនរៀនច្រើនបប្រតិបត្តិច្រើនប៉ុន្តែអត់ឃើញធម៌អានឹងត្រូវដឹងថាវាជាបតៈបរមៈបុគ្គលណាបងបើអុខៈដែលតញ្ញូបុគ្គលហ្នឹងដឹងធម៌ឆាប់អត់យូរទេបងចប់មួយគាថាត្រាស់ដឹងធម៌ទៅមកដែលព្រះអង្គសម្ដែងប្រពៃពតវគ្គយៈទាំង30ព្រះអង្គបង
អង្គត្រាស់សម្ដែងអំពីអនិមិតកសង្យុត្តសម្ដែងពីសង្សារវដ្តដែលអត់មានទីបំផុតណាលោកសាបធរនឹងចប់បានអរហត្តមកចឹងបានក្នុងសេចក្តីហ្នឹងព្រះអង្គត្រាស់ប្រកាសថាមហតមពិជេវិញ្ញូបណ្ឌិតังបាយិរូបាសតិកបੰធម្មំវិជានិតិជីវហាសោបរសੰយថាអវិញ្ញូជនបានចូលទៅសេពគប់បណ្ឌិតសពរោះនឹងត្រឹមតែមួយរំពេចក៏អាចដឹងធម៌បានដោយឆាប់ដូចជាអណ្ដាតដែលរោគអត់បានកំចាត់ហើយអាចដឹងនៅរស់សំឡោបានចឹងណាបងអត្ថកថាលោកវិយលដូចថាបានចូលទៅសិក្សាស្ដាប់ក្នុងសំណាក់គ្រូអាចារ្យហើយនឹងសាក់សួរបល័យត្រៃបិដកអត្ថកថាយល់ចូលចិត្តហើយទៅបប្រតិបត្តិបប្រតិបត្តិទៅអត់យូរទេត្រាស់ដឹងធោះឆាប់ឬក៏ថាត្រាស់ដឹងធោះពេលដែលកំពុងស្ដាប់ហ្នឹងផងណាអ្នកខ្លះបានត្រាស់ពេលស្ដាប់បន្តែយកទៅប្រកបព្យាយាមនោះមិនយូរទេគាត់ថានឹងបានឃើញធោះដោយឆាប់រហ័សផងអានឹងប្រភេទគេហៅថាអកតតញ្ញូបុគ្គលវិបច្ចតញ្ញូបុគ្គលឬក៏នយបុគ្គលអកតតញ្ញូស្ដាប់ដោយសង្ខេបត្រាស់ដឹងធម៌វិបច្ចតញ្ញូតលែពឹសស្ដាបន្តិចទៅក៏បានឃើញធម៌ដល់នយបុគ្គលនោះតលែព្យាយាមក្នុងពោធិបក្កយធម៌37ប្រការហ្នឹងព្យាយាមបប្រតិបត្តិទៅដោយប្រទេរៈលោកលើកឡើងវិញអញ្ចឹងណាតាំងបើថាជាបព្វចិត្តទេតាំងពីក្រោយអាហារពេលថ្ងៃលោកព្យាយាមប្រឹងប្រែងទៅរហូតទៅអស់បឋមយាមនៃរាត្រីដល់មជ្ឈមយាមលោកសម្រាកទៅបច្ឆមយាមមកដល់ក៏លោកក្រោកឡើងញាក់រលឹកបប្រតិបត្តិបន្តទៀតជាងលោកព្យាយាមបប្រតិបត្តិនៅក្នុងពោធិបក្កយធម៌ហ្នឹងទៅមិនយូរទេក៏នឹងបានឃើញធម៌អាហ្នឹងប្រភេទហៅថាជានិយបុគ្គលដល់បតៈបរមៈហ្នឹងគឺថាមិនឃើញធម៌ទេបច្ចុប្បន្នណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយអត្ថកថាលោកសម្ដែងថាក៏ជាវាសនាសម្រាប់តទៅអនាគតប្រភេទដែលជាអកតតញ្ញូវិបច្ចតញ្ញូនៃយៈនេះមកអំពីលោកអង្សំឧបនិស្ស័យមិនតិចទេណាពីដើមមកយើងមិនដឹងថាលោកអង្សំបនិស្ស័យប៉ុណ្ណាមកទេណាញោមច្រើនណាស់គាត់តែស្រាប់ធរដែលសង្ខេបត្រាស់ដឹងធរអញ្ចឹងពីមុនលោកអត់ត្រាស់ដឹងធរទេប៉ុន្តែដល់ពេលបច្ចុប្បន្នលោកមានឧបនិស្ស័យនៃបញ្ញាដែលអង្សំមកស្រាប់ធរដែលសង្ខេបត្រាស់ដឹងធរភ្លាមអញ្ចឹងយើងសពថ្ងៃហ្នឹងបើយើងមិនទាន់ឃើញធម៌ត្រាស់ដឹងធម៌វានៅក្នុងប្រភេទហៅថាបតៈបរមបុគ្គលប៉ុន្តែយើងសំពីឥឡូវទៅណាគេហៅថាជាបុព្វភិកឬក៏ហៅបុព្វប្រយោគសំពីឥឡូវហ្នឹងទៅណាសំពុទ្ធវចនៈដែលព្រះអង្គសម្ដែងថាសុតៈ
សន្និជាយោត្រត្រង់ពុទ្ធវចនៈសុតតរោសំពីឥឡូវទៅតំណតទៅអនាគតយើងជាបុគ្គលមានភ័ព្វកើតជួបព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងជួបព្រះពុទ្ធសាសនាស្រាប់ធម៌សង្ខេបក៏អាចត្រាស់ដឹងធម៌បានដែរអញ្ចឹងក៏ជាវាសនាសម្រាប់តទៅអនាគតណាញោមព្រោះបីមិនបានបច្ចុប្បន្នឲ្យតែយើងព្យាយាមប្រឹងប្រែងពីបច្ចុប្បន្ននឹងទៅតទៅអនាគតក៏ជាឧបនិស្ស័យក៏ជាវាសនាដែលនឹងអាចឲ្យយើងត្រាស់ដឹងធម៌បានអញ្ចឹងសំតណាញោមជាឱកាសមែនតែនហើយព្រោះយើងមានសាលាសិក្សាធម៌វិន័យសក្ជាវត្តអន្តរជាតិនឹងញាតិញោមមានឱកាសហើយក៏ប្រឹងប្រែងជាយាមសិក្សាទៅជាយាមបើថាមានអបនិស័យឃើញធម៌បច្ចុប្បន្នក៏ប្របីបើថាមិនឃើញទេក៏ជាវាសនាសម្រាប់តទៅអនាគតបងអញ្ចឹងខ្ញុំកណាត់មកភាពមិនមានអីច្រើនទេណាគ្រាន់តែចូលរួមបន្តិចប៉ុណ្ណឹងចុះបងបានជាធម្មទានសម្រាប់ពុទ្ធបរិស័ទសូមបានសម្រេចជាប្រយោជន៍សម្រេចបញ្ញាជាបនិស័យត្រាស់ដឹងសច្ចធម៌រួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាគណៈសូមអរគុណបកណាគុណម្ចាស់គ្រប់ព្រះអង្គគណៈដែលបានសម្ដែងព្រះធម៌នៅក្នុងវេលាចាល្ងាចនេះគណៈក៏សូមឲ្យសប្បុរសជនពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះសូមជ្រះថ្លាអនុមោទនានៅបុណ្យកុសលដែលបានធ្វើតាំងពីព្រឹករហូតដល់ស្មានេះចាសូមអនុមោទនាគណៈជាកិច្ចបន្តទៅទៀតខ្ញុំបកករណាសូមឱកាសពេលវេលានេះដើម្បីគោរពអញ្ជើញលោកតាបណ្ឌិតកុលផេងចាសកលវិទ្យាធិការនៃសកលវិទ្យាល័យបញ្ញាសាស្ត្រចាដើម្បីខមាទោសក៏ដូចជាបិទកម្មវិធីគណៈសម្រាប់ថ្ងៃនេះផងដែរចាអញ្ចឹងសូមគោរពអញ្ជើញលោកតាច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 ា